ចង់ស្រែកស្រែកឡើងចែកដល់ឡើយនេះមនកោនៅម្នាក់ឯងប្តីក៏ងាប់បាត់មានតែបាត់ត្រីមួយតែសោកខ្លួនស្រែកមួយថ្ងៃហើយចង់និយាយថាខ្ញុំជាប្តីហើយអត់ដែលបានទៅមើលមុខនេះបងអញមើលមុខជាងខ្ញុំទៀតរាប់ខែរត់ទៅមុខទៀតដល់បាយទឹកទេឯងអត់ទៅបាយទឹកទេអីអីឯងគួយតែមើលមុខអស់ហ្នឹងថ្ងៃក្រោយក្មួយយកបាយមកហូបនឹងមកកុំឲ្យខាតអំឯងហ្នឹងយកបាយមកអត់ទៅហ្មងណែកុំតែគេមើលមើលមើលអំមុខអំក៏ស្អាតណែអញអញស្អាតអត់ពេលវេលានេះអត់ឯងក៏គាត់បើស្អីគាត់អត់ដែរបានឃើញណែអញ្ចឹងគាត់មើលអញ្ចឹងកុំខឹងគាត់បាត់អើយលួយដល់ថ្នាក់ប៉ុណ្ណឹងហ៎អញងប់ឲ្យនឹងឡោះអញងប់ឲ្យនឹងហ៎ស្អីគេហេឲ្យគេអញងប់ឲ្យនឹងស្អីគេអីអូខេទៅរឿងអីស្អីអញងប់ឲ្យជប់ទៅគេថាស្អីអញងប់ឲ្យនឹងណែអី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 មកកុំឲ្យចាំឯងកុំមកហេហេយើមួយទៅលេងមិញមកយើមួយទៅនិយាយថាងាប់យ៉ានេះវិញថាងាប់មានរឿងអីធំដុំទេណាធម្មតាយកលឹកទៅបបាយយកពលាវិញហ្នឹងអូយកុំទេអំចុះទៅវិញវិញមកមកអញងាប់មិនដឹងចាំមិនដឹងចាំមកចាំទៅបើយកបបោះទៅអញងាប់ទៅធ្វើមកចាំនេះគេអញមកមិនដែរដល់ឲ្យអមឯងហត់ទេអើយមកអូយអូយអញមកឲ្យខ្លួនបាត់ហើយខ្លួនក្នុងហ្នឹងអញងុំឯនោះអញងុំឯនោះហ្មងហេងុំឯនោះមនុស្សាអើយប្រាប់យើងមកថាប្រពន្ធយើងនៅណាអត់ដឹងអីទេជាយើងប្រាប់យើងនេះអីហើយឃើញទេអត់ឃើញទេអត់ឃើញមកគូយកគួយចង់និយាយពីអីគេខ្ញុំអត់យល់ទេលោកយាហេយើងមករកប្រពន្ធរបស់យើងអាក្យណែស្អីអញចាំច្បាស់ណាស់អញត្រឡប់ទៅលោកមកឃើញហើយហើបុត្រីយាស្រីជាមួយអាមីនោះមកគឺជាកូនរបស់តានេះបង្កើតបឹមអាច្បាស់ហើយឥឡូវអញសួរថាកូនតឯងនាំបុត្រីស្ដេចយាយកតាវារត់បាត់ហើយបាត់ហើយបើឲ្យចង់ទៅតាមតាមទៅខ្ញុំឲ្យវារត់បាត់ហើយហេចាប់ចាប់គេវិញអើកុំចាប់អីវារត់បាត់ហើយចាប់ណាគ្រឿនចាប់ខ្ញុំណោះចាប់ធ្វើអីចាប់តែទៅធ្វើជាចំណាប់ខ្មាំងបងអើយបងទៅបងអីងាប់ហើយបាទយកខ្លែងឲ្យផ្សេងទៅមើលក្បែរដៃនឹងហើយអើឲ្យឯងមកនេះឲ្យឯងមកឲ្យឯងយ៉ាណាណាបងយោអត់គេចាប់អំឯងហើយអូនអើយឯងកុំដាក់ចឹងណានិយាយតលើគៀជាងឲ្យបើកុំអីបងវាយអីឆ្កយ៉ាអូអានេះអញជឿកូនណាអានេះអានេះកូនឯងខំអានេះអើយគួយទៅអញឆ្លងណាយកកូនស្ត្រីយ៉ាមកឲ្យអញវិញបើមិនចឹងទេអញសម្លាប់តាណាឪម៉ែវិញអូយអញគឺខ្ញុំថាគាត់ហើយអញជារោរស់តែអាយណាក៏ឡើងជៀនអញយកតែហ្មងអឺឥឡូវអញទៅណាឥឡូវនេះបាត់បាត់ហ្នឹងច្បាប់ហ្នឹងយកយកយកកុំបបអីមកទៅផ្លាត់ហ្នឹងអូនឥឡូវយើងនិយាយមួយម៉ាត់ទៀតណាបៃតាកូនតំនិយាយម៉ាត់មកទៅនិយាយទៅអញឈប់និយាយហើយនិយាយមួយម៉ាត់មកយកប្រពន្ធយើងឲ្យឃើញមក
និយាយតើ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 គាត់និយាយពីរឿង100រោអូយពួកឯងមនាងហ្នឹងស្អាតណាស់មិនមុខដូចពួកឯងអញ្ចឹងទេកលកលយកចេញយកមួយទៀតយកយកធម្មតាឯងអឺយកធម្មតាអញក៏ខ្លាចទេគូអាយកពួកឯងនោះយកបើទេអាយកនេះយកក្តាមមែននិយាយថាមនាងលើកឡើងមិនក៏ពួកឯងថាកូនអីណាវិញកូនសាខ្ញុំឥឡូវបាច់និយាយច្រើនឥឡូវចេះទៅខ្ញុំមិនចង់ឃើញអ្នកសោតត្រង់គ្នាស្លាប់ដោយសារតែពីរអ្នកនោះស្រឡាញ់គ្នាទេឥឡូវខ្ញុំគិតទៅហ្នឹងហើយបងបងឲ្យធ្វើចឹងត្រូវហើយសុខចិត្តទៅចោលអហ្វែតាមហៅវាទៅបងទៅតាមគាត់មកវិញមកអានទៅទេហើយមែនប្រាប់ទៅចេះអូនអូនអូនហើយប្រាប់ទៅចេះថាបើបើអត់យកកូនកុំមកវិញអញអញស៊ីនេះអញស៊ីយាយតែដៃឯងស្ទប់ខ្លួនស្ទប់ទៅហ្នឹងស្ទប់នេះមកខ្ញុំអញអត់ទេឲ្យទៅចាប់អារម្មណ៍រឿងកូនងាប់អីទេយើងឯងច្បាស់ទេយើងចាក់ទៅលេងណានោះហើយច្បាស់ទេមកវិញទៅនាំមកវិញកុំទៅបាត់ទេបងឯងមួយថ្ងៃឆាប់មកវិញរកឃើញជិះអញមិនរួចឲ្យរត់ទៅឲ្យរត់ទៅអោតចាក់ខ្នោះដាក់តិចតែរត់តាំងណាអាគ្រឿនអាណាគ្រឿនបាទបើថាមិនមកទេឯងមើលណេះស្រេទៅអត់ទេអត់ទេអញនិយាយថាហេបីដាក់ឯងអត់ទេមានពុនហើយអញនៅទេអត់ទេណានេះនេះឲ្យចាក់កលឺអញតែតាំងណាចាក់ទៅចាក់ទៅចាំនិយាយថាដាក់ហើយរមឃើញក៏អញចាំនិយាយថាចេះជីវិតតែឯងជាឯងហ្នឹងណាបងលើកូនតែឯងបើវានឹកឃើញថាយកស្រីរត់ទៅធំជាងម៉ែឪតែឯងផុសអើយមកផុសហើយយកតម្រូវអ្នកទៅវិញកុំទោះអញធ្វើបាបពួកគាត់ហេកុំអាធ្វើបាបទុកអាចធ្វើទៅអត់មានពីណាគេមកតាមយើងទេណាប៉ុន្តែយើងផុតរស់ទុករួចមួយថ្ងៃទៀតហើយអូហាត់ណាមកមាននប់អញរត់អត់មានឈប់ចឹងហ្មងអូយអរអគុណម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃប្រក្សាអ្នកតាវរទេវតាអើយបានជួយឲ្យខ្ញុំរស់ផុតទុករស់បានមួយថ្ងៃទៀតហើយឃើញថានិស័យយើងមែនអូនណាហ្នឹងហើយជិះបានជួបគ្នាស្អីនេះបុកគេស្អីគេដែរអញមិនបារោខ្ញុំខានទៀតទេអញងងឯនឹងហ្មងហីមកលេងណាក៏ងាប់មកងាប់ញ៉ៃភ័យទៀតអូចុករត់រួយអីស្អីទៀតអើហើយរត់រួយចឹងណាម៉ាក់ឲ្យឯងនោះហីមិនមិនមិនហ្នឹងហ៎អូយអត់មិនកើតទេចាំបើខ្ញុំមិនបង្កេងមកនិយាយទេមិនមកកូនគេទៅវិញទេម៉ាក់ឲ្យឯងឲ្យតែមើលផ្ទះសុបទៅសុបបាជីសុបអឺបើអត់ទៅយកជីមកច្រើនខ្ញុំយកគាត់និយាយឯងបើបើជីអាចយកអូនទៅលះបងលះបងស្នេហាយកពុកម្ដាយទៅអូនអញអស់លេងរត់ចង់ងាប់នេះគាត់ខ្លា4 5មិនពុកបាល់បាល់ដេញខាំអញពុកអញនិយាយបានទៅអារបស់មិនទេពុកខ្លា5ហើយខ្លាយកអញមកជួខ្លា2មកជួខ្លា2ទៅតម្រៃមកស្លូមិនមកខ្លួអញសើចអាកន្លែងអាប្លោះអាប្លោះប្រមល់វាទៅគូសុំទៅអញបាយមករួចទៀតបាទតែទៅអញចង់បាយខាពីទេវតាអើមកខាងស្រែហាមកដល់មកខាងគ្រួសារដាជួបលោកគ្រូអាប្លែណាស់ទៅណាបងកាំងឥឡូវឥឡូវទៅមកហូបឲ្យនឹងម្ដាយយកណាយកមកប៉ុណ្ណេះទៅបងយកមកធំជាងទៅខ្ញុំមិនបាច់មិនចោលស្រួលម្ដាយងាប់ម្ដាយរស់ចោលស្រួលបងអត់ពុកម្ដាយក៏អត់បានអត់អូនក៏អត់បានអោយបងធ្វើយ៉ាងម៉េចទៅធ្វើម៉េចអាចយកកូនគេនិយាយមិនថាមនុស្សអើយខ្ញុំចាំបាច់ធ្វើអញ្ចឹងទៅអីបងកែជួយកាត់ខ្ញុំមកអូអាយអញអូអាយគាត់អាចខួននេះគាត់ជួយកាត់ជួយកាត់បងមីណប់ផងហ៎ឥឡូវអញគិតអីថាយកកូនដើរគេវិញទៅនឹងមកចង់អញរស់ម៉ែឯងម៉ែម៉ែឯងក្រឹតកើតទេណាអាគេដាក់ខ្នោះប៉ុណ្្នឹងហើយនេះគឺចាក់88ទៀតណាអត់ឃើញទេម៉ែច្បាស់ណាស់88អូយលោកកែនៅ88ទៀតតើតើតើអូនតើអាចទៅម៉ែឯងម៉ែឯងគឺស្ងោសុបសុបឲ្យឯងគិតចាក់40ទៀតមកមីណប់ខ្ញុំអត់ចង់ទៅឲ្យបងសុំទោសណាបងស្វាញ់អូនណាបាច់ថាម៉ែអីទេអើយកុំថាបងកុំកាច់ទៅឆាក់លៀនចាក់ដៃឆាក់លៀនម្លងម្លងជួយថាចោលទៅអញស្រីវឡើងក្រោយខ្នងនេះអូនអើយបងមិនហ៊ានថាអូនទេតែក៏បងប្រាប់ថាបងស្លាញ់អូនដែរតែឡាយចាំចាំចាំបងស្លាញ់បាយដែរបងមិនដឹងទេ
บบกทาวอนพวกนี้แม่เออรอสลับลูกสายยูสายบบกทาวอนตาบบกเลือดไหลเลยบบกแรงน้ำไม่ทันตาบบกไม่ทันตั้งตาบบกแกโอเคช่วยทำมาเอออันนี้ฮะบ่ซั่นสิโกนตาให้ยินมาติโดเตรียมชิมสำหรับให้หายទៅปู่ยะខ្ញុំមិនជប់សាច់ឈាមមួយគាត់ហោចាក់ខ្ញុំមកធ្វើអីយោខ្លួនខ្ញុំគាត់ណាអ្នកដតីតែចាប់ខ្ញុំមកធ្វើអីដោះលែងខ្ញុំវិញអេមកបានជាគ្នាវិញបងតែលោកព្រះថាអូននេះមិនគេថាមិនជប់សាច់ញាតិជាមួយតាងយាយនឹងទេប៉ុន្តែអូនទៅសម្រស់ស្អាតពេកអូយ៉ាញ៉ៃបាត់ណាត់ពូនយើងកូនឯងជួយម៉ែអងចូលបញ្ជារៀនមួយអីស្អីមកកណ្ដោះវាយមកម៉ែបាយបាយសាមបងមីតាហើយមកជួយតាជួយឯកុំអាយ៉ាងមួយធ្វើអីមិនបាច់ណែៗជួយបងសម្លាញ់ជួបឲ្យកូនណែពួកអាយ៉ាចង្រៃយ៉ាលោកពេញអញមកឲ្យគេអាចចង្រៃណែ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 អត់មានចង្អោលមើលក្បាលអឺម៉ែឯងផងនេះក្រំតម្រងអញអញក្រឹបលហើយមកពួកឯងខ្លាំងបាទអាចិតសឹកក៏ស្វាប់អ្នកចាស់ចាស់3ទួង2បានមកអើបើវាទៅនោះហ្នឹងបើអីអីអីបាញ់ថាមិនច្រឡំមាត់ហ្នឹងអាអើមិនបាច់ទេអញចូលស៊ីតែអ្នកមួយម៉ាត់ហើយអ្នកអាចោអាយុខោចយើបាញ់វាបាញ់អាចោអូចុះចុះចុះអីវាចង់ស៊ីយើងមកហីបាក់បាយមែនតើហ្នឹងមកមកពុតពុតពុតណាឈ្នះទៅណ៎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 នេះតម្រិះថ្នាក់បឋមទេអូអញអនុបណ្ឌិតបងមីណូពូព្រុសព្រឹសមកអូណែណប់ណប់ណែណប់ពេលកុំឲ្យបានធ្វើអីសោះហេអីនេះចូលខ្ញុំឡាប់វាអូបាយកើតទេបើកញ្ចក់ហើយនេះឡើងអញចង់បាក់ឈាមទេគ្នាឯងណាចូលអូនអូនវាយវាទៅឯងធំជាងអមរះទៅវាយអញយកកូនអញទៅវិញអូយបាក់ចោលហើយអេអញជួមែនមកអើអេតែយាយណៃមកបាយបាយដាបាយដាចាញ់អូហេបាយដាយាយអូចាប់ខ្លួនវិញណាស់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 អូនអូយអូយណាស់ណាស់អូយទៅមកមិនមកយកកូនយីទៅវិញមកមិនណប់ណាស់ទេតែមិនណប់ណាស់ណាស់ណាស់មិនមែនណប់ណាស់មកមកទៅទៀតវិញណាស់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 មកមកអូយមានណប់សម្លាញ់អូអត់ជួយស្រែកទេអូយគាត់ជួយយកដល់គេទៅអូយចាត់ឆាអូយតែម៉ែគេចូលទៅបាត់ហើយនេះគាត់ហើយណាយគាត់ឯងចាញ់ពេកទៅបើតែស្អីហើយចាំណាយអញឲ្យទៅរៀនទៅដល់លោកតាព្រះមនីអីស្អីមកវិញទៅមិនចាំកូនអត់ទេមួយអីស្អីមិនវាយយកវាយបៀតហ៎ម៉ែពុកអត់ម៉ែធ្វើមិនបែបអីមិនឈ្នះវាដែរនឹងម៉ែខ្លាចវាណាកូនឥឡូវគេយកនាងស្អាតទៅបាត់ហើយទៅបាត់អីមើលទៀតឥឡូវនេះមិនគួរណាខ្ញុំថប់ទៀតយ៉ាងនេះទេនឹងមើលបកាត់ចោអីខ្ញុំមិនជាកំសាកមែនតែរៀនជាមួយលោកតាមនិយាយសេរីរាប់ឆ្នាំហើយរបស់ខ្ញុំជិតដាច់គេតែកោក៏សំបល័យតាម៉ែសពស្អាតខ្ញុំសិនអមឥឡូវចេញឲ្យយបល់ឡើងអញធ្វើឲ្យស្រឡាញ់ម្អូននឹងដែរអាពៅណាទៅរកអីស្អីលោកគ្រូយើងអត់គាត់ជួយអឺមែនហើយកូនបាត់ហើយសុបាយទៅយកទៅវិញអត់គាត់គាំងអឺទៅចាស់កូនទៅចាស់មកកូនទៅជើងមុនលោកតាឯស្អីបងបានសឹកណាកូនណាខ្ញុំទៅជួបលោកតាម្ដងទៀតណាកូនឯងស្រឡាញ់យ៉ាក់ហ្នឹងមែនតើមើលថែពុកម្ដាយឲ្យមកមនីងចុកចៃណាមានឲ្យអឺទៅចាស់ទៅមកមកកូនណាតើហៀបចាំខោអាវដៃប្រវត្តិឲ្យមកមកមកឈប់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 អឺលោកពូនឹងមិញទៅចាស់ខ្ញុំមានការនិយាយមួយម្អូនតិចអាយាយមិញម្អូនណាម្អូននេះម៉ងម៉ែនឹងហើយម៉ងឯងឈឺអីតន់ឈឺទេចាំគេទៅផុតសិនម៉ងឯងមានប៉ុណ្ណានេះវាយចាញ់យ៉ាងប៉ុណ្ណានេះធំតែមានអត់ប្រយោជន៍អីមីងនឹងសាកមកឲ្យទៅក្នុងផុតផុតទៅអីសួរធ្វើសួរធ្វើអីធ្វើអីធ្វើអីស្អីគេអាអញសុំសួរស្ដាប់ផងណាកូនទៅរៀនណាកូនណាទៅកូនណាស្ដាប់ល្អទៅចាក់88រហូតណាអូយចុកណាអូយចុកឡៃណាចុកនេះឡៃនេះចុកណាស់ណាប
ูนะบองบองบ้านทูนะโอ้ยใบบองเด้อใบบองเด้อใบเตะฉุกมอง